មានសភាពការដូចថាវាបាញ់ចូលមកក៏បងប្អូនយើងក៏ផ្អើលឈូឆរទៅណាកូនវាបាញ់អត់ឲ្យយើងដឹងទេចាវាផ្លោងធ្លាក់មកអត់ឲ្យយើងដឹងទេហើយក៏បងប្អូនយើងក៏ផ្អើលរត់មកឈូឆរម៉ាំពេជ្រណាកូនម៉ាំពេជ្រហ្នឹងឯងទាំងឡានទាំងម៉ូតូក៏ក្រឹកក៏ក្រឹកក៏ក្រែងមកណាកូនថ្ងៃទី8ហ្នឹងបាញ់ថ្ងៃទី8ហ្នឹងចុះមកថ្ងៃទី8ហ្នឹងឯងចាចាអូយកូនអើយរត់តាពីឆ្លេឆ្លារត់តាពីចូលក្លុកបន្តិចរត់មកឡើងឡានប្អូននឹងបន្តិចទៅ ក៏វាភ័យអារម្មណ៍ភ័យណាស់កូនអើយក៏តែចាស់ហើយខ្ញុំក៏ល្ងឹតផងបើពីងបើពើងក៏រត់តាពីតាណាចាឲ្យប្អូនហើឡើងឡានអូយពិបាកណាស់កូនពិបាកចិត្តណាស់ពិបាកពិបាកមែនទេលំបាកឈឺចាប់ណាស់កូនអើយឈឺចាប់ឈឺចាប់ខ្លាំងមែនទេកូនឈឺចាប់បើបារម្ភអ៊ំឈឺចាប់នឹងគិតកងទ័ពគិតប្រជាពលរដ្ឋខ្ញុំនិយាយពីខ្ញុំគិតណាស់គិតលំបាកវេទនារបស់កងទ័ពយើង លំបាកណាស់កូនឯងវេទនាទាំងប្រជាពលរដ្ឋយើងដែលចុះមកចេះក៏លំបាកដែរទង្វើវាអាក្រក់ណាស់កូនអើយទង្វើវាប្លន់យើងតែហ្មងវាបាញ់ប្លន់យើងតែហ្មងវាមិនធម្មតាទេអានេះវាប្លន់យើងប្លន់យកទឹកដីយើងហ្មងប្រហែលដងកូនឲ្យមើលគិតទៅតាំងពីយូរហើយកូនតាំងពីក្មេងរហូតដល់មកចំណាស់នេះមិនចេះចប់ណាកូនណានឹងឯងចង់បានសន្តិភាពកូនចង់បានសន្តិភាពណាស់ខ្ញុំ សប្ងៃនេះចង់បានសន្តិភាពកុំអោយមានអាណាមកប្លន់ទឹកដីយើងទៀតណាកូនចង់បានសន្តិភាពខ្លាំងមែនទែនបំផុតចង់បានសន្តិភាព សម័យនេះទេបាទសម័យនេះនេះគឺវាខ្លាំងមែនទែនវាមិនឬថាជាជនឬក៏កងទ័ពទេវាទម្លាក់ពេញណាពេញណីវាធ្វើបាបប្រជាពលរដ្ឋរត់រេមិនហាមក៏សម័យនោះមានបានរត់ទេបាទមានតែរត់មកសៀមរាបឯរត់តេះគូកាលនោះខ្ញុំចាំបានតេះគូបាទក៏ទាហានគេនៅតទល់នៅនឹងឯព្រះវិហារបាទ ហើយកាលនោះវាឆ្នាំ68ដូចខ្ញុំជម្រាបដល់ក្រុមមិញឯងគឺវាមិនសូវໄວខ្លាំងទេកាលនោះវាខ្លាចយើងដែរណាបាទដូច្នេះវាធ្វើបាបមកលើប្រជាពលរដ្ឋយើងកាន់តែក៏ក្លឿនឡើងទៅក្លឿនឡើងទៅបាទហើយមើលនៅប្រាសាទតាមួនក៏បាក់បែកលះហើយលុះធ្លាយអស់តាមួនតាក្បីគេតិចគេឲ្យអ្នកគ្រូគ្មានសល់ទេគេមកដកបោះ มันខូច បាត់ស្រុកខ្មែរយើងណា បាទឃើញថាខ្ញុំក៏មិនដឹងថាម៉េចដែរខ្ញុំក៏មានការជួយចាប់ចំពោះខ្មាំងសត្រូវវាមកឈ្លានពានអឺពីសំណាក់នៃកម្ពុជារបស់យើងវាធ្វើបាបធ្វើកំសត់នៅប្រជាជនរត់រហេមរហាមអត់បាយអត់ទឹកមកកុំបានតែគុណឧបការៈរបស់អេអំណរកាកបាទក្រហមបានជួយហើយព្រមទាំង ផ្ដល់ជូនក៏មានអីហូបទេទាំងអស់គ្នាវិជាពលរដ្ឋបានបាទខ្ញុំក៏មានសេចក្តីថ្លែងអំណរអរគុណបាទដល់បងប្អូនកងទ័ពខ្ញុំឲ្យកងទ័ពយើងបានជ័យជំនះឈ្នះអស់ពួកខ្មាំងត្រកុំឲ្យវាបានក ូនចៅកំពុង កុំឲ្យវាធ្វើបាបអុកលុកមកយើងទៀតសូមឲ្យកងទ័ពយើងទទួលបានជ័យជំនះគ្រប់ទិសទីឲ្យវាបាក់បោកខ្លោចខ្លាចជារៀងរហូតតទៅណាអ្នកគ្រូណាបាទ។